អនិច្ចាខ្លួនខ្ញុំក្រៀមក្រំចិត្តដើរដាក់ចង្រិតពេលរាត្រីកាត់ស្លាបក្តិចគូតញាត់សណ្ដែកដៃឆ្ងាញ់បំពងថ្មីថ្មី3500ចូលដន់ដឹងអូនថាកុំភ័យឲ្យខំរកលុយម៉ែគាត់ឲ្យបានកូនអ្នកចំបក់ហែយប់លីអាគុយថ្ងៃរកម៉ូយដឹកទៅឯស្វាយបានសោះហុយវាទៅប៉ាន់នៃប៉យប៉ែបាត់អាគុយសូនអារិនលួចបាត់ជឿគេមិនទាន់ទាំងឲ្យលុយគេទីអរពុយដោយសាត្រៃម៉ែអូនផ្ដាច់កូនជេងោចងោចម៉ែអើយម៉ាឌីលអាខ្មៅអាខ្មៅអើយវាថាអីម៉ែអើយចោលផ្ដាច់អាគុយម៉ែគាត់ផ្ដាច់ស្រីចិនផ្ដាច់ចំណៃម្ចាស់ទៀមគាត់ផ្ដាច់ស្រាអោអ្នកលក់ស្រាថ្នាំនៅអូតាប្រាក់អើយបដកអាចណាំងខ្លះមកកំបងខាងតែតែមកភាំងបាត់អាគុយសូនជឿគេមិនទាន់ទាំងឲ្យលុយគេទីអរពុយដោយផ្សាត្រៃម៉ែអូនផ្ដាច់កូនជាងោចងោចម៉ែអើយលៀលអាខ្មៅអាខ្មៅឲ្យវាថាអីខ្មៅកញូងម៉ែចោលផ្ដាច់អាគុយម៉ែគាត់ផ្ដាច់ស្រីចិនផ្ដាច់ចំណៃម្ចាស់ទៀមគាត់ផ្ដាច់ស្រាអត់ជួបក្រត